សួស្តីបងប្អូនថ្នាក់ទី7ទាំងអស់គ្នាបងប្អូនសុខសប្បាយជាទេអ្នកគ្រូឈ្មោះប៊ួយស៊ីណាបង្រៀនមុខវិជ្ជាសិលធម៌ពលរដ្ឋវិជ្ជានៃកម្មវិធីសាលារៀនជំនាន់ថ្មីនៃវិទ្យាល័យព្រៃលៀមថ្ងៃនេះអ្នកគ្រូលើកនៅមេរៀនមួយដែលវាស្ថិតនៅក្នុងជំពូកទី3ចំណងជើងថាគ្រួសារមេរៀនទី1វិធីកសាងសុភមង្គលគ្រួសារអញ្ចឹងបងប្អូនមើលរូបភាពនេះតិចមើលតើគេបង្ហាញពីអីគឺសុភមង្គលគ្រួសារចំណេះវិញតើជាសុភមង្គលគ្រួសារដែរឬទេអញ្ចឹងគាត់តែមើលរូបក៏យើងដឹងថាក្រុមគ្រួសាររបស់គាត់ហ្នឹងគឺមានសុភមង្គលវិធីកសាងសុភមង្គលតើអ្នកណាខ្លះជាអ្នកកសាងឡើងឲ្យក្រុមគ្រួសារមួយនឹងមានសុភមង្គលសុភមង្គលគ្រួសារគឺកើតឡើងមកពីការខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តរបស់មេគ្រួសារនិងសមាជិកគ្រួសារគ្រប់រូបដែលបំពេញតួនាទីបានត្រឹមត្រូវនិងខ្ជាប់ខ្ជួនអញ្ចឹងនៅក្នុងក្រុមគ្រួសារមានមេគ្រួសារមានសមាជិកអញ្ចឹងតើតែគាត់ទាំងអស់គ្នានឹងគឺត្រូវតែខិតខំហើយបំពេញតួនាទីឲ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នាទើបធ្វើឲ្យក្រុមគ្រួសារនឹងមានសុភមង្គលអញ្ចឹងសមាជិកទាំងអស់មិនថាមេគ្រួសារមិនថាកូនឬក៏មិនថាសមាជិកដទៃទៀតទេត្រូវតែដឹងអំពីតួនាទីរបស់ខ្លួនឯងរៀងៗខ្លួនអញ្ចឹងយើងមើលបន្តទៀតណាចំណុចទី1គឺនិយាយអំពីតួនាទីរបស់ម្ដាយចំពោះកូនតួនាទីរបស់ម្ដាយឪពុកចំពោះកូនម្ដាយឪពុកយើងដឹងហើយថាគាត់គឺជាមេគ្រួសារនៅសម្រាប់ក្រុមគ្រួសារនីមួយៗគ្រាន់តែជាឧទាហរណ៍មួយបង្ហាញអំពីនៃលក្ខណៈគ្រួសារដែលគាត់ទាំងអស់គ្នាធ្វើសម្រាប់កូនកូនអញ្ចឹងតើគ្រួសារមានសារៈសំខាន់ដូចម្ដេចចំពោះកូនកូននិងសង្គមជាតិទី1យើងលើកនិយាយសារៈសំខាន់ចំពោះកូនចឹងថាគាត់ជាឪពុកម្ដាយហ្នឹងគាត់មានសារៈសំខាន់អ្វីខ្លះសម្រាប់កូនកូនទាំងអស់គ្នាទី1ជាទីផ្ដល់ជំរកកក់ក្ដៅអូនប្អូនទៅណាក៏ដោយគ្មានកន្លែងណាដែលកក់ក្ដៅជាងនៅក្នុងផ្ទះរបស់យើងដែលមានឪពុកមានម្ដាយហ្នឹងឯងមែនទេចា៎អញ្ចឹងវាជាកន្លែងមួយដែលផ្ដល់ជំរកកក់ក្ដៅឲ្យកូនទី2គឺជាអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនអញ្ចឹងយើងនិយាយធម្មតាថាអ្នកឧបត្ថម្ភផ្ដាច់មុខគឺជាឪពុកម្ដាយរបស់កូនកូនទាំងអស់គ្នាមែនទេអញ្ចឹងគឺគាត់ចិញ្ចឹមមើលថែរក្សាកូនកូននឹងបានល្អដូចដូចគ្នាជាអ្នកគ្រប់គ្រងផ្នែកហិរញ្ញវត្ថុមើលថែតមហើយត្រូវតែគ្រប់គ្រងផ្នែកហិរញ្ញវត្ថុដើម្បីផ្សេងផ្សេងរបស់របរប្រើប្រាស់ផ្សេងផ្សេងបន្តមកទៀតគឺជាអ្នកអប់រំខាងស្មារតីអ្នកអប់រំដំបូងឡើយក្មេងៗឬក៏កូនកូនទាំងអស់គ្នានឹងមុនទៅដល់សាលាគឺតែងតែមានឪពុកមានម្ដាយគាត់ជាអ្នកអប់រំហើយខាងផ្នែកស្មារតីនឹងអប់រំឲ្យកូនចាដំបូងឡើយគឺឲ្យកូនចេះជំនាញសួរវាបានសំរម្យចាហ្នឹងហើយគេហៅថាជាការអប់រំខាងផ្នែកស្មារតីនឹងជាអ្នកផ្ដល់នៅភាពសប្បាយរីករាយអញ្ចឹងនៅក្នុងក្រុមគ្រួសារគាត់ត្រូវតែបង្កើននូវភាពសប្បាយរីករាយសម្រាប់ក្រុមគ្រួសារមួយមួយហ្នឹងអ្នកផ្ដល់ដំបូងមានល្អល្អជាដូចដែលបានភ្ជាប់នឹងឃ្លាខាងលើហើយអញ្ចឹងឪពុកម្ដាយក៏ជាអ្នកអប់រំខាងសិលធម៌នឹងដែរគឺផ្ដល់ដំបូន្មានល្អល្អទៅដល់កូនកូនឲ្យកូននឹងក្លាយទៅជាមនុស្សល្អកូនល្អនិងជាពលរដ្ឋល្អជាពិសេសគាត់ទាំងពីរនេះគឺជាគំរូដល់កូនអញ្ចឹងឪពុកម្ដាយត្រូវតែធ្វើអ្វីដែលល្អល្អដើម្បីអាអំពើល្អអត់ទាំងនោះជាគំរូដល់កូនសម្រាប់កូនកូនធ្វើទង្វើរបស់ឪពុកម្ដាយហើយតែគាត់ធ្វើអីភិកចានគឺកូនយកតម្រាប់តាមអញ្ចឹងហើយទើបគេថាឪពុកម្ដាយគឺជាគំរូដល់កូនអញ្ចឹងទាំងអស់នេះហើយជាសារៈសំខាន់សម្រាប់កូនកូនសារៈសំខាន់ចំពោះសង្គមជាតិពីម្ដងតើគ្រួសារគាត់ផ្ដល់សារៈសំខាន់អ្វីខ្លះចំពោះសង្គមជាតិទី1បង្កើតធនធានមនុស្សសម្រាប់សង្គមជាតិយើងក៏លើកមើលទៅក្នុងក្រុមគ្រួសារមើលក្រុមគ្រួសារនីមួយៗពេលដែលគាត់បង្កើតទៅជាចំណងពីពីហើយគាត់បង្កើតនៅកូនចៅបន្តបន្តគ្នាណាពីជំនាន់មួយទៅជំនាន់មួយអាហ្នឹងហើយគេហៅថាជាការបង្កើតធនធានមនុស្សសម្រាប់សង្គមជាទី2ធ្វើឲ្យប្រទេសជាតិមានស្ថិរភាពអញ្ចឹងបាទក្រុមគ្រួសារមួយមានសុភមង្គលក្រុមគ្រួសារ2ក៏មានសុភមង្គលនិងក្រុមគ្រួសារនៅក្នុងសហគមន៍ទាំងអស់នឹងមានសុភមង្គលប្រកបជាធ្វើឲ្យប្រទេសជាតិយើងមានស្ថិរភាពធ្វើឲ្យប្រទេសជាតិរីកចម្រើននៅក្នុងសង្គមគ្រួសារមួយមានសុភមង្គលអញ្ចឹងសុភមង្គលដែលយើងធ្លាប់បានរៀននៅក្នុងមេរៀនមុនវាមានភពមកពីណាខ្លះយើងដឹងហើយមែនទេអញ្ចឹងតែក្រុមគ្រួសារយើងមានសុភមង្គលបានក៏ធ្វើឲ្យប្រទេសជាតិយើងរីកចម្រើនបានដូចគ្នាជួយអប់រំមនុស្សនៅក្នុងសង្គមគ្រួសារឪពុកម្ដាយជាអ្នកអប់រំដំបូងមុនគ្រូចាមុនគាត់មកដល់សាលាមែនទេចាអញ្ចឹងគាត់ធំគាត់រៀនដឹងក្តីតាំងពីតូចហ្នឹងមកគឺគាត់
ទទួលបានការអប់រំពីឪពុកពីម្ដាយពីក្នុងសង្គមគ្រួសារមកហើយជួយការពារដែនដីរបស់ប្រទេសជាតិអញ្ចឹងតែយើងមានប្រជាជនច្រើននៅក្នុងប្រទេសយើងគឺប្រកបជាជួយការពារដែនដីនៃប្រទេសយើងបានតែអស់នេះសុទ្ធតែជាសារៈសំខាន់ចំពោះសង្គមជាតិតទៀតអ្នកគ្រូចង់បង្ហាញអំពីតួនាទីស្វាមីនិងភរិយាម្ដងបើយើងប្រៀបធៀបទៅក្នុងគ្រួសារបងប្អូនរាល់ថ្ងៃគឺតួនាទីឪពុកចំពោះម្ដាយឬក៏ម្ដាយចំពោះឪពុករបស់យើងហ្នឹងទី2តួនាទីរបស់ស្វាមីចំពោះភរិយាអញ្ចឹងថាតើស្វាមីគាត់មានតួនាទីអីខ្លះសម្រាប់ភរិយារបស់គាត់ស្វាមីជាមេគ្រួសារជាឪពុករបស់កូននឹងមានតួនាទីដូចជាឥឡូវយើងមើលតិចទៅតកតងនឹងស្វាមីភិកច្រើនគាត់ជាមេគ្រួសារមែនទេហាហើយសំដៅទៅលើឪពុករបស់កូនកូននៅក្នុងបន្ទុកនោះអញ្ចឹងទៅមើលថាតើគាត់មានតួនាទីអ្វីទី1ស្រឡាញ់ភរិយាដោយស្មោះអញ្ចឹងត្រូវតែមានភក្តីភាពចំពោះភរិយាត្រូវតែមានគេហៅថាដៃគូស្នេហាគាត់តែមួយនឹងគឺមានប្រពន្ធតែមួយមិនមានប្រពន្ធច្រើនចេះអធ្យាស្រ័យនៅក្នុងសង្គមគ្រួសារនីមួយៗវាតែងតែមានការខុសត្រូវគ្នាតិចតួចឯងអញ្ចឹងត្រូវតែគាត់ដែលជាមេគ្រួសារដែលជាស្វាមីនេះគាត់ត្រូវតែចេះយោគយល់អធ្យាស្រ័យទៅក្នុងគ្រួសារយើងទទួលបានសុខសុភមង្គលតទៀតគឺឲ្យតម្លៃភរិយាភរិយាមួយមួយគាត់ជាស្ត្រីមេផ្ទះមែនប៉ុន្តែយើងត្រូវតែឲ្យតម្លៃរបស់គាត់ណាលើកតម្កើងគាត់ឲ្យសមជាភរិយាមិនប្រើអំពើហិង្សាការដែលមានខុសឆ្គងឬខុសទាស់ឬក៏មានការទាស់ទែងគ្នានៅក្នុងក្រុមគ្រួសារគឺមិនត្រូវយកអំពើហិង្សានឹងមកដោះស្រាយទេអញ្ចឹងយើងមិនត្រូវប្រើអំពើហិង្សាទៅលើភរិយាឬក៏កូននៅក្នុងបន្ទុកឡើយបន្តទៀតចេះដោះស្រាយបញ្ហាដោយឆ្លៀសវៃអញ្ចឹងវាភ្ជាប់ទៅនឹងគ្នាទាំងមុខនឹងដែរបើសិនជាមានរឿងរ៉ាវខុសឆ្គងអីយើងត្រូវចេះដោះស្រាយដោះស្រាយនឹងដោះស្រាយមិនដោះស្រាយដោយសន្តិវិធីនិងដោយឆ្លៀសវៃដោយមិនប្រើហិង្សាគាត់ខំរកប្រកាសដើម្បីលើកកម្ពស់ជីវភាពគាត់ជាមេគ្រួសារគាត់គេហៅថាជាអ្នករកចំណូលសម្រាប់ក្រុមគ្រួសារគឺត្រូវតែខិតខំប្រឹងប្រែងស្វាស្វែងរកប្រកាសដើម្បីមកផ្គត់ផ្គង់ជីវភាពគ្រួសារឲ្យជីវភាពគ្រួសារនឹងវាបានធូរធារគ្រប់គ្រាន់ចានេះហើយគឺជាតួនាទីស្វាមីចំពោះភរិយាតែជាស្វាមីទាំងអស់គាត់ដឹងអំពីតួនាទីរបស់គាត់ហើយបំពេញតួនាទីរបស់គាត់ទៅតាមអ្វីដែលគាត់ត្រូវធ្វើគឺគ្រួសាររបស់គាត់ប្រកបជាមានសុភមង្គលអញ្ចឹងមែនតែស្វាមីគាត់ធ្វើឲ្យយើងចូលទៅចំណុចបន្តទៀតគឺតួនាទីរបស់ភរិយាចំពោះស្វាមីមិញអញ្ចឹងភរិយាហ្នឹងគាត់ជាមេផ្ទះគាត់ជាម្ដាយរបស់កូនកូនចាអញ្ចឹងស្ត្រីភិកច្រើនគាត់គឺជាស្ត្រីមេផ្ទះអញ្ចឹងថាតើគាត់មានតួនាទីអ្វីខ្លះសម្រាប់ស្វាមីរបស់គាត់និងសម្រាប់កូនកូនរបស់គាត់នឹងដែរទី1ត្រូវចេះចាត់ចែងកិច្ចការងារផ្ទះដោយឆ្លាតវៃយើងដឹងហើយថាការងារផ្ទះមានច្រើនមែនទេចាប៉ុន្តែយើងត្រូវចេះលោកលុយចេះចាត់ចែងកិច្ចការងារទូទៅនឹងដោយឆ្លាតវៃចាចេះរៀបចេះចំចាចេះធ្វើយ៉ាងណាឲ្យផ្ទះរបស់យើងនឹងវាមានគេហៅថាចូលទៅដល់ជាផ្ទះដែលមានសុខសុភមង្គលចូលដល់មានផាសុខភាពតែម្ដងណាទី2ចិញ្ចឹមនិងថែរក្សាកូនចាអញ្ចឹងគាត់ជាស្ត្រីមេផ្ទះគាត់ត្រូវតែចិញ្ចឹមបីបាញ់ថែរក្សាកូនរៀបចំកូនចាត្រូវឲ្យកូននឹងមានរបៀបរៀបរយទី3គឺថែរក្សាទ្រព្យសម្បត្តិអញ្ចឹងពេលដែលស្វាមីតែគាត់បានរប្រកាសឬក៏ទ្រព្យសម្បត្តិសម្រាប់ក្រុមគ្រួសារហើយយកឲ្យមកភរិយាសម្រាប់ថែរក្សាអញ្ចឹងយើងត្រូវតែចេះថែរក្សាទ្រព្យសម្បត្តិនោះឲ្យបានត្រឹមត្រូវមិនត្រូវចាយខ្ជះខ្ជាយហើយក៏បន្តទៀតគឺត្រូវគោរពស្រឡាញ់និងមានភក្តីភាពចំពោះស្វាមីអាហ្នឹងក៏ដូចជានៅក្នុងចំណុចទី2ដែរគឺត្រូវតែគេហៅថាត្រូវចេះប្តីមួយប្រពន្ធមួយចា៎ហើយគោរពស្រឡាញ់គ្នាទៅវិញទៅមកហើយរក្សាកិត្តិយសស្វាមីនិងក្រុមគ្រួសារអញ្ចឹងស្ត្រីដែលជាភរិយានេះគាត់ត្រូវតែចេះថែកិត្តិយសស្វាមីរបស់គាត់និងក្រុមគ្រួសាររបស់គាត់ឧទាហរណ៍ថាដូចយើងបានធ្លាប់ដឹងហើយអូនធ្លាប់ដឹងហើយតើតើនឹងស្ត្រីខ្លះគាត់ទៅផ្ទះគេគ្រាន់តែស្វាមីចេញទៅធ្វើការបាត់ទៅអង្គុយផ្ទះគេនិយាយតាមស្វាមីឯងឬក៏ទៅដល់ទៅលេងបៀឬក៏ទៅលេងល្បែងស៊ីសងផ្សេងផ្សេងចាអានឹងឯងមិនមែនជាការថែរក្សាកិត្តិយសទេណាចាអញ្ចឹងយើងត្រូវតែចេះលើកតម្កើងចេះថែរក្សាកិត្តិយសស្វាមីហើយនឹងក្រុមគ្រួសារទាំងមូលឲ្យវាមានគេឈ្មោះ
thầy thà không phù chúng ta rất chết sừng cua nhiệt tiếng song khang ở bàn lõ ở bán xong rồi lõ về đây ở đây và buồn điệp ca chỉ một người hái có cứ trời miền nhiệt tùy nhá nhiệt tiếng khang ở đây nhiệt tiếng khang và buồn chẳng thử thử mấy chết sừng cua chết sừng lánh chà chết cút cùng ấy ở bán xong rồi nhá tiếng nhiệt khang xong mấy tiếng nhiệt khang phe phe gì vậy phần đầu tiên để cú lực lang tái bây giờ người kinh tế sầm rập ngày ní chứng sầm và tàu mà tiếp ổn còn bề liền háo cho luôn thôi cây cam tè đang học nè cũng đã cây cam tè ở ổn mũi háo ổn thôi đang học nè còn ta cho thường xuyên phát hai chả lao cho luôn chả đang học nè đấy nơi không cru xa là bọc ổn ta nổ ná chỉ nên tập tuốt bằng tốt thương trình kế tốt bằng chạy hạt hòa nhưng chẳng ổn cái lịch mưa tới nơi không cru xa bằng chứng thì ta nè ná đã tập tuốt bằng tốt thương hay bị tụt thun nắng quát thổi kịch khác, sầm rầm như nào kịch khác, anh nói gì hay phò, chả chắc ngày nắng, mê điên dương miền tập phần nắng té, chả sập đá cối dương bắt to nắng mê điên dương tí, chỉ trong cối nẹt rú, sông bà đầm tử, ôn thay rẻ xa số cấp phiếp ở bàn ó, chả chắc mê điên ai điên là tạm tè bán hai công trình đào từ hàng cối, hai từ liệm đây ở bàn nhập nhọ phong đậm bấy, chỉ huyền âm pi chúng người đó cài xả hàng này, chà sôm ốc cuốn, sôm bông bông, tụi bạn đã sôm phim là ồ, chà.